ឩមៈមហាខាប់ខាយខាប់ស្រូបមុនស្នែទាំងឡាយចូលមកតាមជាគ្រូអញទើបគ្រូជួយអញឲ្យស្រូបខាប់យកមុនស្នែមនីចិន្តាករវឹកត្រីឆ្ពិនសារកាលន្ថោងស្នែដំរីស្នែសេះស្នែមន់ស្នែក្អែកស្នែច័ន្ទក្រវ័នស្នែព្រីស្នែព្រះនរីស្នែព្រះព្រំស្នែព្រះឥសូរស្នែព្រះឥន្ទ្រាស្នែនាងស្វាយស្នែនាងអង្គរជុំស្នែនាងខ្មៅស្នែនាងសស្នែឯសំពងសក់ធំស្នែនាងឃ្យូស្នែនាងដាវស្នែនាងព្រាយខ្លាស្នែអាចារស្នែអ្នកតាស្នែទេពតាស្នែកុមារាកុមារីស្នែនាងក្រមុំស្នែនាងមេម៉ាយស្នែស្ដេចសពមុខមន្ត្រីសិទ្ធិអុកញ៉ាទេពធីតាវិមានសួរសពប្រមុខសពប្រមុនគុណលេខយន់អក្ការចូលមកជួយយកអាសាអញជាប្រញាប់ស្ដាប់អញជាគ្រូបាសយាយឯងហងអិទេពអរហង្គមៈអឧសទីស្វាហា